ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel SL Studio KH បាទថ្ងៃនេះគឺខ្ញុំមក free រូបឆាយ៉ាំបាទរូបឆាយ៉ាំនេះគឺខ្ញុំរៀបដែរខ្លួនឯងគឺខ្ញុំផា sample របស់ខ្មែរអស់មានទាំងស្ករឆាយ៉ាំស្ករដៃឈឹងអីហ្នឹងគឺខ្ញុំរៀបជារូបប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាចង់បាន sample ជាលក្ខណៈsound របស់ខ្មែរយើងទាំងអស់ហ្នឹងមានទាំងស្ករដៃស្ករឆាយ៉ាំស្ករអីហ្នឹងអ្នកទាំងអស់គ្នាអាចឆាតមក Facebook ខ្ញុំបានហើយខ្ញុំគិតតម្លៃជូនឲ្យប៉ុន្តែតម្លៃហ្នឹងគឺខ្ញុំអត់លក់ថ្លៃដូចគេទេខ្ញុំគិតនេះទៅតាមតិចតួចតាមសធាអ្នកទាំងអស់គ្នាមានប៉ុណ្ណាបកចាប៉ុណ្ណឹងមកដើម្បីជាកម្លាំងចិត្តដល់អ្នកធ្វើឬក៏ខ្ញុំអីហ្នឹងជាដើមហ្នឹងព្រោះនៅក្នុង channel របស់ខ្ញុំគឺមាន free ច្រើនដែរហើយអញ្ចឹងគឺខ្ញុំចង់បានជាទឹកចិត្តតិចតួចពីបងប្អូនខ្លះដែរហើយក៏សូមអរគុណដល់បងប្អូនកន្លងមកដែលបានតាមដាន channel របស់ខ្ញុំទាំងអស់នេះដែលមាន view វីដេអូខ្លះហ្នឹងគឺមានច្រើនដែរវាមិនច្រើនណាស់ទេវាអាចមានដល់ទុំ 1k ប៉ុន្តែវាច្រើនខែដែរហើយចំពោះ subscribe វិញគឺនៅតិចមែនតើគឺឥឡូវនេះប្រហែលជា 500 subscribe ចឹងខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាជួយម្នាក់បន្តិច subscribe ម្នាក់បន្តិចទៅឬក៏ជួយ share channel របស់ខ្ញុំនេះទៅឲ្យគេឃើញយ៉ាងគេអីចឹងណាគេជួយ subscribe channel របស់ខ្ញុំទៅបាន subscribe កាន់តែច្រើនចឹងទៅខ្ញុំមានកន្លែងចិត្តធ្វើវីដេអូឲ្យបានកាន់តែញឹកញាប់ជាងនេះបន្តិចព្រោះមួយរយៈមុននេះគឺខ្ញុំខានធ្វើវីដេអូចន្លោះនិយាយទៅវាច្រើនថ្ងៃដែរបានចេញមួយចឹងណាព្រោះ channel ខ្ញុំមាន 3-4 ដែរប៉ុន្តែខ្ញុំវាទុកចោលឲ្យច្រើនដែរអញ្ចឹង channel ដែលជា content original SL នេះគឺខ្ញុំយូរចេញមួយព្រោះណាមួយការងារខ្ញុំច្រើនដែរណែអរគុណច្រើនបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច like ចុច share ហើយ comment នៅខាងក្រោមវីដេអូនេះអូខេ download ទាំងអស់គ្នាបាយបាយ